មហាចៅនៅទួលដែនជាស្នាដៃនិពន្ធដល់អអឯករបស់កវីសាងសវត្តអំណានដោយញញខ្ញុំតារាភាគទី 17 ឆ្កើងត្រង់ណាទឹកស្ទឹងសេរីសុផុនហូវឹងអត្តសាសាននាំកុលឈើពោះខ្មៅដែលមានរឹសបះច្រងាគួរឲ្យសម្បើមក្នុងចិត្ត នឹងកំតិកកំណាត់ឈើតូចតាចពេលពេញកំគាខាងកើតរង្វង់ព្រះសូរិយាមូលក្រឡង់ប៉ុនចង្អេលិចឡើងសន្សឹមសន្សឹមពណ៌ក្រហមឆ្អិនឆ្អៅសាច់ពួយសាច់មួយក្អែកទាំងឡាយហិចហើរឈៀងឆាបស្រែកយំកំណត់ព្រះសូរិយាពេលព្រឹកដែលត្រជាក់ដល់ដួងចិត្តមនុស្សលោកពពកសក្រហមខៀវវ៉ះ ផ្ទៃគំនូរមួយដល់អឆាតឆាយប្រកសិល្បករណាមួយគូឲ្យបានដោយផងក៏ពំបានផ្ទៃមេឃបៃតងស្អាតលាតសន្ធឹងដល់ធំទូលាយបីដោយចិត្តស្អស់ស្អាប់ដល់ធំទូលាយដូច្នេះដែរទុកមីនន់កំពុងឆ្លងកាត់ធម្មជាតិដល់ចម្លែកនេះតាមមាត់បង្អួចទុកនេះព្រះនាងចន្ទមនីអង្គុយសម្លឹងធម្មជាតិយ៉ាងស្រងត់ស្រងាត់ ធីតាស្រឡាញ់ធម្មជាតិពេលព្រឹកនេះជាពុនពេកតែអនាគតរបស់នាងគ្មានរស្មីសប្បាយដូចធម្មជាតិឡើយសន្តានចិត្តខ្លោចផ្សាស្ដាយភ័យព្រួយខ្លាចខានបានឃើញធម្មជាតិដ៏ត្រចះត្រចង់នេះដែលបានឆ្លងកាត់រូបស្រីនាងសួរថាអញត្រូវស្លាប់ពេលនេះហើយឬអីនឹងទីពឹង ពឹងលើទេវតារកទេវតាមិនឃើញនឹងទីពឹងលើបនប្រែងពីនេះមកມັນដឹងជាចិត្តមុនបានធ្វើយ៉ាងណាមិនអាចទុកចិត្តបាននឹងទីពឹងលើមនុស្សលើទូកទាំងរបស់សត្វតែខ្មាំងនឹងទីពឹងលើនេះបំរុងប្រោះនេះខ្សោយណាស់គ្មានអំណាចអ្វីទេនឹងពឹងលើខ្លួនឯង លើខ្លួនឯងចាប់កុកគេទៅហើយនឹងពឹងទៅលើល្បិចតម្រេះរបស់ខ្លួនមីនុនជាបងដឹងអស់គ្មានសោះថែមទាំងធ្វើរកខែងមកបោកចំហអាយរត់ថែមទៀតព្រះនាងប្រះខ្លួនព្រោះទៅលើពូស្រីនឹកជាចុងក្រោយបង្អស់ថាណ្ហើយតាមដំណើរទៅចាស់គឺថាតាមយៈថាកម្មទៅចាស់បើវាស្នាត្រូវស្លាប់ក៏ស្លាប់ បាត្រូវរស់ក៏រស់បន្តិចស្រាប់តែនាងបានឃើញមីនុនសម្រុតខ្លួនចុះតាមមកអួចមកមីនុនសើចដាក់នាងយ៉ាងរីករាយធីតាធ្វើមិនឃើញនៅស្ងៀមថ្មងដដែលមីនុនលុតឈប់មកលើក្តារច្រតដៃលើចង្កេះយ៉ាងសង្ហានាងនៅស្ងៀមដដែលមីនុននិយាយទៀតថាអូនគេងស្រួលទេយប់មិញ ព្រះនាងមុនីពេបមាត់ឆ្លើយថាគ្មានដែរស្រួលទេមនុស្សចាប់កុកនោះមីនុនញាក់ភ្នែកអុចបារីមួយជក់ផ្សែងហើយត្រឡប់មើលចុះតើខ្វះអ្វីគុកក៏មានទឹកក៏មានខ្យល់ក៏មានចង្គៀងក៏មានម្តេចក៏មិនស្រួលទៀតអូនប្រទីនោះជាកុកមីនុនសើចក្អាកក្អាយ គុករបស់បងមិនដូចគុករបស់អូនទេអូនមនីធីតាកាត់ន័យយ៉ាងរហ័សថាខុសត្រង់ណាមីនុននិយាយមួយមួយថាគុករបស់អូនជាឋានរុកតែមនុស្សចាប់ខ្នោះចាប់ច្រវាក់ដេកលើដីដូចឆ្កែហើកខ្យល់រងាដូចជ្រូកធ្វើការធ្ងន់ធ្ងន់ដូចគោត្រូវគេវាបង្ខំ វិដាំដូចសត្វស៊ីបាយដូចសត្វឯកុករបស់បងជាកុកសម្រាប់តែមនុស្សឲ្យចេះគិតឲ្យចេះធ្វើការឲ្យស្រឡាញ់ការបងស្គាល់កុកអូនព្រោះអូនបានយកបងទៅដាក់គុកព្រះនាងមនីភ្នាក់ខ្លួនប្រាប់នឹងសម្ដីនេះបបបត់មាត់នាងឡើងស្លាំងព្រោះនាងយល់ថាមីនុនដឹងថា គឺនាងនេះហើយដែលធ្វើបាបខ្លួននាងភ័យដែលមិនដឹងជាមីនុនសងសឹកបែបណាវិញទេ
Nien kemah, perlengkapan cerai, mengkumin cet akram lensa. Tadi dah, kampung, foto muk nampai kemat borok dengtah. Nien ket yang nalai. Aminon kau ni jadi foto perengai, adlut mer tak muk nien lai. Dah mak ongkoi lepuk cong cong nien. Borok bentau bicara tiada. Tae, tu kok robok bong seru kat nawi. Có xôm ôn cùng khăn, màn tay bên này. Trao ôn đừng thả, còn trái, còn thân ung. Tức làng si trầy, tức làng trầy si sở mọi. Tức hào, sở mọi si trầy nà ôn. Dì, cất tờ bồ ra nên bạch nhà mến. Trẻ nị dây xám hỏi, trao phong nó. Ôn khơi tế, hát ở vầy, ôn cả trao thơ lọ. Bong ketrat full ano? We ahmin tuk hai, jumpo strok yung. Penny yung nuk nyum ke prakot jipel krawi. Yung tau jinek jie wing kaman khan. Niri, nyonyam jang smut. Knyum, kecil sedap bong nah. Oh, on kecil sedap. Kuk bombat penek. Bombat rejie, bombat ku kebal on. Ay nil tak nung trung nget hai. Tete on, on min penek, tang mer, min tercik tang sedap. Min ku kebar tang ket, kong bom perun jiwet aing di channel. Nih, mau pi on. Telap tak mengruin kemnet ke kelang pek. Ter, wik bahap maktua kampi tak kelun aing di channel aing na on. Nih meni, keraklah dah demrang teruk pantai. Nên chạm tay đa nơ cậu đau bị bệnh. Nên hết mùi, bệnh ai mắc mình nằm. Xong bóng, bị xa tất tay xâm tư. Ai bị sâu bóng bóng cò. Ai đây bóng là dây bàn sâu chân này thật tiết nạ bóng. Bát, ô côn, bóng mình hình nhằm tất tay bóng ôn tê. Bóng thật lập hai, bóng tất tay bóng ôn mình bức. Ai xâm lập bóng, ổn lụi đã thân mên tế. Nẹ thờ cà chịt kê mặt đai xâm lập khăn yếu tế. Tu kê xa ốc khăn yếu giang nát cả đời. Ây lâu, bóng xôm đã thân mê nít khăn ông bênh tay rồi bảo ổn chất. Thả hời, mình nâng dục thân mê kinh chấp bị học bằng áo khuôn. Lì kinh chấp nụ giang sử. Rút chạm tức khăn ông bênh rồi bảo niên mê nì. Thì đà sao giang sửa cho lời thả. Bọn, chồng xâm lập bọn ná. Bọn chồng. Rõ bệ đấy. Mình lụa ổng cưới có mình sọc. Bái có mình bán. Nấc khơi bọn bệ ná. Nhỏ đàm trung bệ nụ anh. Chồng, chồng ở với ổn. Chá, khi chồng xâm lập bọn. Hỏi bán không thằng ai nà mùi. Mình nằm ngộ cơ ba nhỏ nhâm. Ơ, mình ưu dưỡng. Cơ ớt mốc xâm rạp tới sạp. Tụ ôn anh mình chọn cậu bóng sạp. Ai ôn anh, đã chọn ruột. Nếu ta mình là anh nốt, có cung tới sạp đây. Trời nhằm thân nằm đi sân tư. Mình ấy tế thân nằm đi. Nhằm tư ngồi ngồi kền. Đó là ôn kền lượt tử. Bó bằng hai bộ đồng ruột, ai việc bạc phơ một tiếp. Thị đà, chắp bên tay nhỏ nhầm. Lệp cựa cựa. Tô bóng xâm lập bóng, môn bóng xâm lập bóng. Có bóng xa bài chất ná. Nè rì, bóng vô khuôn bắt đua tật nông rung vùng đầy mì nón. Thị bà, thầm mịch phân ếch nị dây tích tích thả. Chất đo con lái chai hai rồi nâng. Nâu tế ổn, bà hai mùi sợ bọ thông tiết. Cho bóng bởi dạy ai mên tên. Bên tích tiết. Bóng rực rực bị cận lập đầy hai. Cứ bà lăng ôn tế đại rực nốt. Ai rụp ôn. Bà có chỉ rực mình rồi tế ôn mình nì. Chá. Bà lăng rực rực. Rụp. Có rực rực tích nè. Rất ai rực. Khăn ông mới ác tập tiết giang dù. Bóng mình dây lên tế. Cứ nữ dây bà có ná. Xong bóng chăm ở chỗ bà tớ cũng phải bà hẹn sớt. Ê lâu, sao nó mọt thả ôn đột rùi tự chá? Ta ôn tớ nào? Ôn tớ
ចាំមើលសេរីសុភ័ណ្ឌវិញប្អូនលើកតបមកវាយៀបជីវិតបងឲ្យបានប្អូនរៀបការជាមួយនឹងបងកាម៉ាឬជាមួយអ្នកណាម្នាក់ទៀតក៏បានបងអរគុណអូនណាបើអូនធ្វើដូច្នេះបានគ្រាន់បងមានការធ្វើច្រើនសោះនឹងទំនេរច្រើនពេកឯអូនមិនខ្លាចបងលើកតបទៅវិញអូនវិញទេនារីទន់ត្របកភ្នែកឡើង ទន់ត្របកភ្នែកឡើងឆ្នាំជ្រុតជ្រាបសັບសារពាងកាយនេះធ្វើឲ្យទៅជាតិនាងលឿងនឹងធ្វើឲ្យកំណត់នាងវល់ស្រងបាត់ស្មារតីលែងលឺអ្វីទាំងអស់មេនន់លើកនាងដាក់យ៉ាងថ្នមៗទៅលើពុកលុះដល់ពេលអ្នកឆែកមកមេនន់នឹងសហការីដាក់តែងគ្រងជិះទៅហៀងខាងព្រះកម្ពុជបានកំហែងនេះតម្រូវថាកុំមក ព្រះនាងកំពុងផ្ទំមិនតាន់ភ្នាក់ទេព្រះនាងមានដំណើរសម្ងាត់ទៅចាប់មហាចៅនៅទួលដែនថ្ងៃបាយបន្តិចទូកយើងបានទៅដល់ភូមិភ្នៀតដោយបំណងមែនលោកវត្តកំពុងកងតបរាប់រយនាក់ឈរតម្រៀបត្រៀបត្រាចាំទទួលមាននជាមេមិនយូរប៉ុន្មានកងចៅប្លន់ប្រទេសក៏បានទៅដល់ទីកន្លែងរបស់គេដែលតាំងនៅក្នុងព្រៃ ស្ងាត់នាងមនីត្រូវពួកគេចងភ្នែកបណ្ដាទៅលុះទៅដល់កន្លែងពួកពលរេរត់មកធ្វើគេវឹកចំពោះមេនន់ដែលបញ្ជាថាយកស្រីនេះទៅដាក់ច្រវាក់ចងទុកនៅក្រោមស្វាយព្រៃធំនោះមហាការក៏ហោឡើងចៃយោចៃយោចៃយោលោកគ្រូទៅហ៊ានទាំងឡាយក៏រំធីតាជុំចិត្ត ម្នាក់សួរយ៉ាងរអឹងថាអ្នកណាហ្នឹងម្នាក់ទៀតលើកចង្អុលដៃឆ្លើយថាគឺព្រះនាងម្ចាស់ដែលទៅទៅចូលមកពីឋានសួគ៌ឥឡូវព្រះនាងសើចសម្បត្តិឯសរិនអូចង់មិនក៏មករំទុកអីនេះឈួតវាមានកម្មពាក្យបញ្ចេញបញ្ចាក៏មានជាហោហាយឥតស្រាក់ស្រាមយ៉ាងរអ៊ូអរ ហោះដាក់ឲ្យស្រួលកុំឲ្យគ្នាឈឺណាសំណើចមួយលាន់ឬកលឡើងសំណាស់វើយពីដើមដាក់សត្វតមែឲ្យលើបានដាច់មកដាក់ហើយតានាងមនីលេឡាកណ្ដាលហ្វងមនុស្សដែលតេះដៀលនាងនាងខ្មាស់យ៉ាងអស់ចាហោះហោះនាំគ្នាមើលមុខនាងដែលចុះមកពីម្ចាស់សួរម្នាក់ទៀតតបថា អាយ៉ាសាច់គេល្អមែនមាត់ដូចផ្លូវកោវើយសំណាច់លន់លឺកលទេម្នាក់ស្ទុះទៅកាន់សក់នាងយីសំបីក៏សក់គេក៏រលឹបរលងល្អដែរណែនារីធ្វើភ្នែកលេឡាកណ្ដាលចំណោមគេម្នាក់ទៀតស្ទុះភ្លែតមកគួយគុនមុខនាងអោព្រះអើយមកពីឋានសួគ៌មិនក៏មានភ្នែកពីត្រជាពី ច្រមុំមួយម៉ាត់មួយដោយតែប្រពន្ធអញដែរហើយវាខុសគ្នាត្រង់ណាម្នាក់ឆ្លើយកាត់ថាណែខុសត្រង់ប្រពន្ធឯងជាសត្វឯគេគេជាមនុស្សណាអោអឺមែនមែនវិញអញ្ចឹងមែនណាគេសើចកិលឡើងទៀតអូសុំមើលថ្មិញមើលដូចយើងទេថាហើយគេចាប់មាត់ប្រនាងយើងច្របាច់យ៉ាងខ្លាំងឲ្យហាឡើងទាំងអស់គ្នាក៏អត់ចាំទៅមើល ទៅវើយដូចតែប្រពន្ធយើងទៅតើអាយ៉ាដកកើស៊ីថ្មិញគល់ធៀមផងហ่าមើលដល់កើហ៊ានចូលទៅស៊ីជ្រៅម្លេះហោះមិនអីចុះហឺអ្ហែងខ្លាចតែគេអ្នកធំនោះវាខុសពីយើងណាស់ណាទៅបានជាគេមើងងាយយើងម្លេះហ៊ឹមអ្ហែងទៅនឹងដឹងវាដូចតែគ្នាសោះមាននំលប់សាច់តែម្នាក់ឯងរួចសាច់បញ្ជាថាកូនយើង យកអ្នកតោទៅចងក្រោមដើមស្វាយធំទៅអ្នកទាំងអស់គ្នាក៏បែកខ្ចាយធីតាត្រូវគេដឹកយកទៅចងនៅក្រោមដើមស្វាយនាងខឹងយ៉ាងខ្លាំងក្រៃពេកមុខឡើងក្រហមឆ្អៅគឺជាព្រឹត្តិការណ៍មួយដែលបំអាចបំភ្លេចបានឡើយព្រឹត្តិការណ៍នេះគុកចំណាំមួយយ៉ាងជ្រៅក្នុងសតិនាង3ថ្ងៃក្រោយមកទៀត ទៅកញ្ញាបានរសាយខ្លះពីកំហឹងនាងចាប់ផ្សាយរីករាយបន្តិច
គេសង់កូនខ្ទមតូចមួយឲ្យនាងកេងដល់ពេលបាយនាងបរិភោគដូចទីហ៊ានឯទៀតគឺបាយក្រហមអំបិលប្រហុកដុតនាងពិសានាងពិចារណាថាពួកនេះឃើញផ្លែកណាស់មិនដែលលឺតោះតេងគ្នាមិនដែលឃើញអ្នកណាផឹកស្រាស្រវឹងប៉ោឡែសោះធីតាឃើញគេធ្វើការមិនឈប់ឈរដល់ពេលរៀនគេរៀនខ្លះរៀនអសរខ្លះរៀនការស្រុកទេសគ្នាគេគ្នាគេចែកជាក្រុមជាក្រុមក្នុងក្រុមនីមួយៗមានមេដឹកនាំមេនេះគិតគូរពីរឿងរៀនសូត្រធ្វើការតាមម៉ោងពេលក្រុមនីមួយៗមានការខុសខុសគ្នាក្រុមខ្លះធ្វើចំការក្រុមខ្លះធ្វើស្រែក្រុមខ្លះចិញ្ចឹមគោក្រុមខ្លះចិញ្ចឹមជ្រូកក្រុមនីមួយៗនៅជុំគ្នាមានឆ្នាំងបាយដាច់ដាច់ពីគ្នារួចមានចិញ្ចឹមមាន់ទាជ្រូកនិងដាំបន្លែបង្ការដូចដូចគ្នាអ្នកទាំងអស់គ្នាជាទាហានព្រះនាងឃើញថាជីវិតរបស់ចៅកសាងជាតិនេះស្រួលមែនជាជីវិតចម្រើនមែនផ្លែកទៅទៀតគឺដល់ពេលថ្ងៃសិលអ្នករកគ្នាសំសិលសុទ្ធធរត្រឹងអឹងកងក្នុងមួយអាទិត្យគេមានពេលសម្រាប់នាំគ្នាដើរលេងក្នុងព្រៃស្ងាត់ខ្លះទៅលេងអូខ្លះថាទៅលេងត្រពាំងចិត្តចិត្តនេះធីតានឹកស្ញើចកោតសរសើរថាចលនាគេតើបនឹងកើតទេតែមកដេចក៏ឆាប់ធ្លាក់ផ្លូវត្រូវម្លេះតាមពិតមាននកាលមួយឆ្នាំមុននេះបានឲ្យនាយអរុណនិងមហាកាលមកតាំងទីលំនៅកន្លែងនេះស្រាប់បានជាដល់ពេលនេះទាំងសណ្ដាប់ធ្នាប់ទាំងរបៀបរៀបរយក៏កើតមានឥតនរណាម្នាក់ធ្វើការតិចទៀនបានកន្លះខែក្រោយមកទៀតនាងមណីមានពេលនិយាយគ្នាយ៉ាងស្រួលជាមួយនាយបំរុងដែលនាងបានស្គាល់លើកដំបូងនាយបំរុងក្រឡេកមើលនាងអាយក្រែងឃើញនាងឯទៀតរីឯនាងខន្ធយាននេះរំភើបញាប់ញ័រក្រៃពេកដែលបានឃើញបុរសនោះនាងស្ទុះទៅចាប់ដៃបុរសនិយាយខ្សឹបខ្សឹបថាម៉េចបងភ្លេចអូនហើយឬនៅទេទេខ្ញុំមិនភ្លេចទេអូនមនីបងមានរៀបចំឬទេបាទបងរៀបចំសាច់អស់ហើយអូនអញ្ចឹងឬបងត្រីអូនណាបងមិនអាចរស់នៅក្នុងច្រវាក់ដូច្នេះទេតែប្រហែល3ថ្ងៃទៀតពួកវាទៅទន្លេដើម្បីរកត្រីហើយនៅសល់ក្នុងបន្ទាយតែ4-10នាក់ទេគ្មាននរណាច្រើនឡើយចុះបងឯងទៅទេទៅទៅប៉ុន្តែដល់ពាក់កណ្ដាលផ្លូវបងរត់មកវិញចុះអ្នកយាមពួកអាមុខអស់នោះបងអាចកុហកវាថាបងឈឺទៅមិនរួចដល់យប់យើងនាំគ្នារត់ណាអូនខ្ញុំរត់មិនរួចទេបងអញ្ចឹងយើងជិះសេះទៅអូនថាបានតែប៉ុណ្ណេះនៃបំរងឃើញទាហានម្នាក់ដើរមកជិតបរោះធ្វើជាលើកចានបាយរបស់នាងចន្ទមនីយកទៅលាងហើយដើរចេញទៅព្រះត្រីនេះស្ងាត់ឈឹងពលរ៉ែទាំងឡាយចេញដំណើរទៅបាត់អស់សល់តែ4-10នាក់នៅចាំកន្លែងហើយមាននីតិយាមព្រះនាងខន្ធយាននេះនៃបំរងតបតែងខ្លួនយ៉ាងអង់អាចបុរសសិតកំបិតស្និតមួយនៅចង្កេះចិត្តដាវមួយយ៉ាងវែងបុរសចាប់យកកូនសោច្រវាក់ពីកន្លែងមាននយកទៅចាក់មិនយូរប៉ុន្មានព្រះនាងបានរួចពីចំណងបុរសកាន់ដៃនាងរត់កាត់ជំរំខ្មាំងសេះមួយយ៉ាងធំដាក់អានសាច់រងចាំគេដល់ហើយមានឹកលោតពីក្នុងសេះផ្លេតហើយអោនចាប់នាងស្ទុយលើកឡើងអាជីនេះក៏បំផាយវងយ៉ាងលឿនស្លងក្នុងទីងងឹតអ្នកយាមរហ័សដូចព្រួយស្រែកវាស់ឡើងស្ទុះរត់ទៅចាប់មុខសេះងក់នៃបំរុងកាប់ផងដួលខ្ពស់សេះក៏បោលវងទៅហៀត4-10នាក់ក៏ស្ទាក់ចាប់ទៀតសេះ
Rai cok rai lah, dan di bumbrong nang dan di hin kolon lu ceh ceh. Seh, rai cok lah, rut vung tetit, khang di hin kor tam, ko pom ton lai. Men yu pun man, seh khang di hin tiang bun, ko deng prakit cok pi krai khanong seh prening khan di yin ni. Dai pay, rok pe na mok prip pom man lai. Lúc đó mặt sẵn, nê bầm rộng, bằng áp niêng mà nì, lột prong tật nông tật, thì hình tiếng bốn đã mọc chi bần toán, cơ lệ khơi nê bầm rộng hai lạ. Tật chật đo trai mặt hàng, sạch nằm tiếng sạch tờ phong, mình thì hình tiếng bì nẹ, mình chạy hai tật, nẹ đã chạy có họ prong ớt bằng ông lại, lúc bán đo trai mặt hàng hai. Bố rộ bò mê nàn, có lang lơ khăn ông sạch, Yang pernya-pernya bentuan bentang. Seh ni bembrong rut kat tep nom swai. Luk da cerok tut mui. Seh nu kocol ter. Tehin tempi kocol tan. Nek khai sengat rut ngengit selong. Buk roh setip-setip col ter. Rungkan ta cerata-cerata. Dai da setip kopah khai mot tvi. Dai tep nung bat. Pot pi mot tvi ni. Serap tai min pun lu jengkin peringkat. Pelu rentir. Pi bên tóc khang khăn mọc, tì hiên tiếng pi, đọ đà bật thơi cho tật tiết. Nẹ bàn khơi rung nít thông, miên tóc, chương mà, sát xong, ta miên pinh pinh bót đai ẩn lờ. Bằng hai nhà khơi thả, khmê mần ưu nở lái, kế bư cơ bà khá nhạ tiếng pi nẹ, ta prong khôn chín nách. Tì hiên mà nẹ tờ lợt, dốc trong kiêng mũi mọc đà lộp lộp. Mơ nê ai, rộng trọ ta mục tiết, lưu tạ đa tọc tội mùi nợ kiến khơi miên sầm bật môi sạch xê thả. Đa bây châm hiền bị tọc nít tạ kháng chuyến, nâng khơi miên tạc mùi, lợp miên tạc nụ làng. Nâng khơi sầm bật mùi tiết, đa ách nam phlâu tạ mục tiết khăng rùng nít. Tị hiền tầng bì, o phong phây phong. Còn nghĩa tạ kháng chuyến, khơi miên tạc mùi mền, chân tầng bì, Stuk terlek piang nuh, kau sempat muitiat sesei mendeng pi rikna maungte. Aksor luk, lengcang cepat otohai. Bak sempat keny lang, aksor dak tha. Da srop cincang kang sedam, kau bumpung rusai mui. Nala bumpung rusai nuh, mien cengkiang. Lek cengkiang nuh ceng, yuk bumpung rusai nuh mak tiang. Nek nang keny kon sao mui. Yok con sao nu ta chạy chom rôn đa nhẹ chô lợt chân kiêng nụ anh. Nú, nhẹ đang tạo ra bằng tục mùi, đa miến kre mẹ xâm rạp đề. Tì hiên tình pi có thua tam, sắp ta khơi đôi xâm bọt nụ mên. Lưu yok sao ta chạy bạc, lang có khơi miên chân đa mùi cho ta kram tiệt. Bộ rõ tình pi có cho ta bằng tục khăn kram ất bằng ong. Bằng tục ní, miên chân kiêng prên cát lưu đôi bằng tục khăn lượt đai. Bộ rõ khơi kre mẹ mên. Nẹ trách ơ kray bếch, nè dây ksấp khne thả. Vì rô tà nà mần khơi, cột anh dô lê thăm ấy ạ. Tì, dô nà khăn bần tục ấn tẹo về hai, tăng bông khôn ấy mên tên. Lòm anh, khlai rứ. Hây, tà khlai ấy, cột anh mần skoal chật dương tê rứ. Dô, cần lại ní, sao tà mẹ bạch sập bàm nát lòm. Cứ nhờ chiêm, cả ai là chiêm rẻ. Bụi vì dục mặc lệ nà tì nì, sao? Hừ, kết tử. Rẻ nà, kê hộp chim rõ thằng ngay, nơi ta mặt đằng khuôn tiết. Rụi miên khá nụ, chú cột thà ăn nật kê tiết. Ảo, chung ngư khám ai, ở vầy có thông ngôn mà lệ tế. Chịt chật ở rì ta hơi, lại xa bụi. Nị kron nị anh, nơi ta khám ai mần tòm nhẹ khuôn tiết. Tật mục chân tiền bì, lòng kỳ hôm, cổ cô ăn nật kỳ bế. ปัญหาขมายตรวจเกจจุ่ยชิมปัญหาขมายตรวจมนุษย์เพื่อติดสังกัดสังกันบัญชีขมายได้เวทเนียร์เฮมรามขมิ้นบานดอสไรซะหายหักโดยจีจุ่มเป๊ะสมกสมัยนะรกเพลดอมันรุ่ยได้เรียกขมิ้นเพื่อรักซักครั้งเรื่องจีดในกอดในนิลล์กระไรเมื่อช่วยสัมเคยมิ้นตกตูนังเกรืองประดับเซ็งเซ็ง จะรันอันไหนได้ซับซึ้งแต่มีดำไหลในกอดในเย็กซับซึ้งท่า
Dương, đây là kre này hai. Lộp chăm rập xài đa miên bình lưu sụt búa. Dương đá tâm ơ tì ní, ai sập cục tờ tiết. Nì lòng nì dây thả. Ơ, bà đôi chân ế. Còn anh dìm đọc bẹ cà đà giúp ạ triệt. Dương dìm vinh mà đó. Nì cọt tọp thả. Giúp rộm. Nông mùi vị nì tì nụ. Sắp tờ kre. Plot. Khang krom chân tầng pì rù mì rù đôi đầm đầy. Thế lại ta khăn ông rạc đá mùi giang chú rào ách sở yào. Nguồn ngất ách mơ khơi như vậy thật chạy đôi xâm rạch. Ta chôn từng tí, sạp rưu rùa. Cọc chôn rạc đầu nụ chi rạc đầu vào xa. Thế liên thế lại nhật nhói ảnh đồn đài ni cọt. Nâng ni làm bàn thế lại ta khăn ông nụ. Miền tật. Đại đăng khôn thế lại khắp bộ ta khăn ông tật lưu sô kreng. Ni cọt pro vay pro và. Áp ni làm đài thế lại ta môn. ច្របុកច្របល់ក្នុងទឹកដែលហូរតាមរូងមួយធំចោះទៅខាងចំហៀងម្ខាងនេះកត់និយាយថាអើវ៉ៃវាប្រងសម្លាប់យើងមែនទេនេះឡំសើចយើងមិនទាន់ស្លាប់ទេវើយនេះកត់អឺឯងថាប្រងណាស់ដែរហ្នឹងណានេះឡំគង់តែផ្លត់ស្នៀតបាននេះកត់ ហ្ហហួចិត្តពេកអញនឹកថាយើងនៅក្នុងអន្តៈវាយឥឡូវនៅមែននេះឡំរងងារណាវើយយើងនាំគ្នាទៅមានខ្សែទឹកទៅឬនេះក៏ទេកុំតាន់អាលតាប្រយ័ត្នគ្រោះថ្នាក់ទៀតណានេះឡំនិយាយនេះឡំក៏សួរថាចាំធ្វើយ៉ាងណាក៏នេះក៏គ្រវីក្បាលរងចាំមើលហេតុការណ៍សិនមិនបានទេ ព្រះនាងខន្ធយានីនេះគឺសំគឺវាប្រសពសម្លាប់យើងមែនវាជាប្រមោយើងឲ្យមកនៅក្នុងត្រកដូចត្រីនីឡំសាយ៉ាងរីករាយអញសប្បាយចិត្តនឹងស្លាប់ដែរព្រោះចាញ់ឧបាយកលស្រីអាលមោមួរទឹកចានទៀតសម្លាប់ខ្លួនដែរនេះក៏កំហួតថាឈួតមើលយើងរាវមើលខាងស្ដាំឯងមើលទឹកវាហូរមកពីណា នេះឡំអាយ៉ាមានរូងធំណាស់វើយប្រហែលជាហោមកពីកំពូលភ្នំស្វាយនេះឯងនេះក៏បាក់ដូចនោះយើងមានតែផ្លូវបណ្ដោយខ្លួនឲ្យហូរចុះទៅខាងក្រោមឬយើងនាំគ្នាឡើងទៅលើកំពូលភ្នំក៏បានជីវាមិនអស់ផ្លូវឯណានេះឡំសាច់ម្ដងទៀតអញដូចជាមិនតាន់តាណាសោះគឺចង់តែឡើងទៅលើមើលកន្លឹះក្រេអន្តរធាននេះម្ដងទៀតនេះក៏ ឆ្លើយកាត់ភ្លាមថាឈួតឡើងណារួចអណ្ដូងនេះជ្រៅណាស់ណានេះក៏តបថាវាចង់សម្លាប់យើងមុននេះអណ្ដូងនេះសឹកតែថ្មវាស្មានថាយើងស្លាប់ហើយមើលទៅយីស្ត្រីដេរិឆាននេះពូកែមែនភិញវត្ថុអ្វីមួយយ៉ាងធ្ងន់ធ្លាក់មកលើផែនដីទាំងពីរដែលកំពុងនិយាយគ្នាទឹកបែកខ្ចាយប្រងនេះក៏លន់មាត់ នេះឡំលន់មាត់ស្រែកវ៉ះនេះក៏និយាយយ៉ាងប្រញាប់ស្អីគេស្អីគេហ្នឹងវត្ថុដែលធ្លាក់ពីលើនេះងើបឡើងនេះឡំស្ទុះភ្លែតតើលើកឡើងហើយស្រែកថាអីយ៉ាគាត់មនុស្សមនុស្សវើយនេះឡំសួរថាអីមនុស្សឬអ្នកណាហ្នឹងនេះក៏ចាប់សក់ក្បាលបុរសថ្មីលើកឡើងលីឡំចាប់ដៃទាំងពីរចាប់សួរថា ពួកឯងមកពីណាដែរបុរសថ្មីដែលឆ្លក់ទឹកផងដោយភ័យផងឆ្លើយរត់ដបរត់ថាបាទបាទបាត់ខ្ញុំផាត់បាត់ទៀនចិត្តនេះក៏នឹងនេឡំដែលដំបងនឹកថាបានមនុស្សម្នាក់ទៀតជាគ្នាក្នុងអណ្ដូងមរណភាពលុះដល់លឺសំឡេងមាត់មនុស្សនេះក៏ប្រែទឹកមុខខំថ្មីកំហួតវិញភ្លាមថាអ្នកណាអ្នកណាអញជាអ្នកណា គាត់បន្តថែមថាអែងឬឈាមខ្មៅអាបំរុងសូជំមុខបំរុងនេះលឺណែនឡើងទៅលើនេះគាត់ស្ទុះហេទៅច្របាច់នេះបំរុងបីដូចយៈដែលរៀបកាច់សិតអ្វីមួយធ្វើជាចំណៃខ្លួននេះបំរុងភ័យប្រឡងចង់សក់ឆ្លើយបាទទៀនខ្ញុំព្រះបាទម្ចាស់សូមសូមមេត្តាទុកអាយុខ្ញុំផងនេះគាត់សើចលន់លឺខ្ទោខ្ទេថា អត់ឡៅមួយពេលនេះជីវិតអាឯងនេះស្លាប់មិនខានគ្មានមេត្តាករុណាអីទេយើងហត់ឈាមទាំងរស់ឥតឲ្យស្រក់មួយដំណក់ដល់ដីឡើយបំរុងអាក្បត់
ថាតែប៉ុណ្ណេះនេះគាត់ដាស់នេះបំរុងមួយដៃផងនេះបំរុងដួលផ្កាប់ណាច្រមុចទៅក្នុងទឹកនេះលំស្រង់លើកឡើងវត្តមួយដៃទៀតលន់លឹកប៉េះនេះបំរុងស្រែកអីអើយងើបឡើងភ្លាមនេះបំរុងផ្លាស់សំឡេងនិយាយយ៉ាងនឹងនួនថាឈប់មកជាទេសនាទាំងពីរក្នុងពេលនេះប្រកាសជាខ្ញុំស្លាប់មិនខានតែមុនពេលខ្ញុំស្លាប់ខ្ញុំសូមជជែកជាមួយមិត្តទាំងពីរឲ្យបានបន្តិចសិនណានេះគាត់លូឡាថាអឺជជែកទៅថាទៅអស់កិច្ចការណាចាំយើងអាក៏ឲ្យឃើញជាក់ស្ដែងនេះលំសង្កត់ថ្មីនិយាយថាហឺយើងមិនចង់ឲ្យវានិយាយបាន3ម៉ាត់ទៀតទេអកបគ្នាឯងដូចនេះយើងចង់តែពុះក្បាលវាជា2មើលខួរវាឲ្យច្បាស់នៅអវ័យអាក្រក់ម្លេះខួរខ្ញុំគេខួរបង្កងគាត់រៀបដៃពោលថាឈប់ទុកឲ្យវានិយាយសិនចុះនៅបំរុងលេបទឹកមាត់ក្អឹកប្រឹងទប់ស្មារតីនិយាយមួយមួយថាក្នុងពេលនេះខ្ញុំបានធ្វើខុសមែនខ្ញុំបានក្បត់មិត្តទាំងអស់គ្នាមែនខ្ញុំទទួលថាខ្ញុំខុសពេញទីដូចមិត្តទាំងពីរជិតច្បាស់លាស់ហើយថាចិត្តខ្ញុំយ៉ាងណាចំពោះចិត្តយើងនោះតែពេលនេះខ្ញុំបានមកខកខូចជាសម្ដីស្រីកាកិនីរុស្សាឥឡូវខ្ញុំដឹងខ្លួនហើយដូចនោះបាត់ទុកជាមិត្តទាំងពីរមិនសម្រាប់ខ្ញុំទេក៏គង់ខ្ញុំសម្រាប់ខ្លួនឯងដែរបើខ្ញុំរស់នៅខ្ញុំខ្មាស់មិត្តឯទៀតណាខ្ញុំខ្មាស់ប្រជាជនខ្មែរណាខ្ញុំខ្មាស់ខ្មាំងណាខ្ញុំខ្មាស់ខ្លួនឯងជាទីបំផុតអោមិត្តទាំងពីរខ្ញុំរស់នៅមិនកើតទេត្រូវតែស្លាប់ដើម្បីចាប់ជាតិថ្មីហើយក្នុងចិត្តនេះខ្ញុំសូមឲ្យមានចិត្តសប្បុរសចំពោះកាសងារតែយើងកំពុងធ្វើកុំឲ្យដូចជាតិនេះទៀតនេះគាត់ស្រែកឡើងថាគ្មានទេអញគ្មានជាពាក្យសម្ដីឲ្យឯងទេនេះលំកំហួតថាយើអាចចង្រៃឯងចេះណាចេះនិយាយសម្របនឹងអញដែរអាឯងស្លាប់ឬអញមិនឲ្យឯងសម្លាប់ខ្លួនឯងទេគឺអញត្រូវសម្លាប់ឯងនឹងដៃអញផ្ទាល់ឯងខុសឯងត្រូវមានទោសតាមទោសឯងបើអញខុសវិញដូច្នេះដែរគឺឯងត្រូវសម្លាប់អញនេះហើយច្បាប់របស់ពួកយើងឯងដឹងទេភ្លេចហើយឬនៅច្បាប់យើងគ្មានប្រាឲ្យឯងសម្លាប់ខ្លួនឯងទេហេតុនេះអស់ការហើយឬនៅឯងសម្លាប់ឯងភ្លាមមួយរំពេចនេះលំដកដៅខ្វាច់ឥតបង្អង់ឡើយនេះក៏បន្ថែមថាសម្លាប់វាចោលទៅអាកើតមកនៅធ្ងន់ផែនដីនេះនេះបំរុងរាដៃនិយាយមួយមួយដដែលមិត្តទាំងពីរចិត្តក្លាហានមែនមិត្តទាំងពីរជាអ្នកមានចិត្តមែនទេក្នុងការតស៊ូមែនខ្ញុំសូមសរសើរមិត្តទាំងពីរយ៉ាងអស់ពីចិត្តខ្ញុំមែនក្នុងការតស៊ូតែងតែមានអ្នកក្បត់រួចអ្នកក្បត់ត្រូវតែផ្ដំទៀតទោះទៅតាមទោះបាទប៉ុន្តែមិត្តទាំងពីរជាទាហានតើមិត្តទាំងពីរបានបញ្ជាឲ្យឬនៅបានជាហ៊ានសម្លាប់ខ្ញុំនេះគាត់កំហក់ដាក់ត្រជាក់នេះបំរុងថាយើអាត្មាចាំបាច់បញ្ជាអីទៀតបើអញចាប់ផុសតាមទោះឯងបានដូចជាស្ដែងយ៉ាងនេះទៅហើយឯងនាំចាន់មនីរត់អញដេញតាមប្រកិតមកអាឯងនាំវាហែលទឹកឆ្លងទៅទៀតអាឯងនាំវាចូលមកទីនេះទៀតនេះអំរងតបថាតាមមិត្តបានគិតទេបើខ្ញុំនិងស្រីនេះត្រូវគ្នាមរេចបានជាខ្ញុំមកធ្លាក់ក្នុងរដូវនេះពលគឺមរេចបានជាវាចង់សម្លាប់ខ្ញុំនេះគាត់សើចថាអញឥតត្រូវការឆ្ងល់អាឯងកំសាកអាឯងកំលាក់អញជាចៅប្លន់ប្រទេសអញដឹងហើយអាឯងនិយាយស្រឡាញ់វានៅលើទុកដំបូលទុកមែនទេនៃអំរងភ្ញាក់ព្រាត់នឹងសម្ដីនេះបុរសមើលឃើញថាមុខជាស្លាប់មែនហើយក្នុងពេលនេះនេះក៏បន្តទៅទៀតក្រោយមកអាឯងនិយាយនឹងវាថាចាំដល់គេទៅទន្លេអាឯងនឹងនាំវារត់មែនទេណែអាខ្មោចធ្វើវាធ្វើជាស្រឡាញ់ឯងទេវាជាកូនអ្នកធំអាភ្លើវាមិនមែនស្រឡាញ់ក្បាលអាឯងដែលវាថាថោកដូចអញនោះទេក្នុងពេលនោះបានជាវាសម្លាប់ឯងព្រោះវាមិនចង់ឲ្យបែកការខ្លាចអាឯងដាក់អួតប្រាប់គេថាសង្សារអាឯងនោះគឺព្រះនាងកែវមណីនោះឯងឮទេ
đừng hai rồi nữa là khám ảo Nị bùm rộng Phèng ớt smart đầy nị dây tích tích thả Tại khả nông bên nị Bà mật đừng bị tục chi vật khả nhóm nâng xong chiêm Sợi nị, ai bàn Mật xâm lập khả nhóm Tớ cơ ớt bà giá Bà tục khả nhóm vinh nụ Cứ khả nhóm chi cầm lăng mùi thơm mây Đại chỗ đó kết cả bà dương Mà đoàn đi Khi mình khai sạp thế Khi mình trở sạp Tại khi mình xâm tục dì vật này Làm bây bây chìa bát quê vinh Thu ơi vì âm mà Cứ ba kê vì Đại vì chẳng một bật ở chất nụ anh Dù là bồn thế ạ Nì lòng lon lang thả Anh mà mình chẳng bọc ở anh Đôi ở anh chẳng bọc sợi thế với Anh mình chẳng bạch ở anh chùi thế ạ Các bọc Kê lên tục chật Anh hơi Tư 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 Này lòm hiếp nâng vọt đáp đạch Xe ra xa nịp ôm rộng Ta nịp ôm rộng cùng hộ khăn lăng thiết thả Mật từng bị chụp sân Nhưng nịp dây chứ mùi mật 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 sạp khi nhầm sao Rư sạp mật bàn sao Mật ấy tê mật Ta khi nhầm trang sát Mật từng bị chứ nhẹ to su căn áo vụt nợ đáy Ta mật mật khám khám ai tê rư Đại mọc xâm lập khi nhầm nợ bệ đá khám áo vụt nợ đáy nó Này gọt bệ mọt Đó đã bị chứng kết luôn Ất bằng ông Hết tự hãy như bông rong phim À phươn Bà chồng sạp Đã nó đây cả bạn Mọc chứ Anh mình sạp Anh mình khỏi sạp thế Đã tớ xu chung mùi ăn mà nó có bật thế Mọc anh ấy mọc chứ Thả tập bằng này Nị cột cho đã bị đai nì lắm Ất bằng ông Cho bông sạp Tớ mục khẳng Này lòng thôi chi anh nha cận đá Chăm mơ khó trơ giang khó hạn Khi nâng ngọt đồng trở đại lờ miên bật lưu bật lưu cân tạc lăng lăng Nâng nó khăn tắc đại hô bẹc cận đá khuôn Này lòng này dây thả Một nâng dương tình bị chạc khăn ý Anh xâm xua dô ca bì áp ổng rộng một tích Này ổng rộng cắt liêm Xua tắc anh bạp Bà anh khai mến Anh xua thả Một đại anh thật lẹo mọc ngọt đồng ý Ai nhàng sợi cầm lại nước thua vậy khá Nơi ấm rộng đi dây thả Mình chỉ cả ấy Anh bạp bán Một này Cả cho lòng cắt tầng mọc Bởi niềng Mình chỉ ơi anh chỉ xe Cắt bởi ni mọc Bởi niềng score bởi ni Chính bởi tự thiết Sắp tại bọt cho bọt láng Dương từng bị bán cho mọc đo tình này Bởi niềng nằm anh thật sĩ bái Đại mình sợi mình hết đam tục càng cắt đá cỡ Xong lo kế Mình sắp ta sẽ chụp sạch cô Anh xin mang ta chụp này tập ta Chán cầm mẹ Ta đã tất cầm mẹ Biên cầm mẹ tiết Sẽ ông coi chật anh thay anh âm nọ con đó anh Anh áo cửa sọc niên Lúc đó bệ bài hỏi Niên áo mặc thạp anh tiết Anh xong niên thạp vành Ta niên bông prom Bắp anh thà Yên á yên á Anh tục chật sạch đó là ổ chà ní Nhưng nằm anh mặc đậy lơ kề mẹ ní Đói prap anh thả Nâng bật thôi bật đôi chì vật nâng anh hơi Anh nâng thạc nông bê ní nâng bàn sko rú chít thị đà Chị cư có là gia mình khán Anh o phong phê phong Sở lanh phong Lúc đó lù một đó kề Thị đà có Ôi anh chỗ đậy lơ kề Nhưng tớ bần đột chân kiền Nông bê nô hơi Tớ anh thả lẹ khá luôn mọc khăn ở đồn ní Ní gọt sài thả Chọp hơi bà giấc Sổ đào con lăn lưu bè bè Ất bằng ông lại Nịp bằng rộng Cắt kích đôl trở bốc trở bọc nông tức Nịp gọt đai xích đầy krap khăn Bây cực chạc Ất xong chạy đai lại Nịp bằng rộng rộng chọc Rồi chạc nịp gọt bênh Đại kích giang lươn đôi phê bằng tổ Nịp lòng chăm tiết đai xa Thật bất khơi nịp gọt miên bếp lơ khăn mạng đà ràng Bình tích kre mọc Nịp làm bạc này thông thông Rốt sắp tại đào này cột rộ bộ bị đại bắt Này cột kịch cho Kịch lang chập bàn đầy Này bầm rộng Cách mùi tra tại thật liệt đào bị đại được này Tực bạch chai Chân tăng bì trông mùi trông mùi Khănông tực chết tì là ồ mơ lọt chà Chuôn ca Này cột lịch bắt tớ Phụ ơi này lòng ớt mơ tàm Chuôn ca này ôm rộng lịch bắt tớ Phụ ơi này lòng tẹt tay sai sợ bài Rồi cú trở từng bì ngợp lãng xa mạc này Này cót tu tật đạp phong Trở thức kiếm này ấm rộng Đại đột phá ngã tật rồi Này cót lốt Rư tật chắc ào Bàn tiết
ដល់ពោះបុបបុបរន្ធើនគ្នាអស់ទំហឹងដៃនៃបំរងតន់ដៃនេះកត់ចម្រាញ់ថែមចាប់ហើយនៃបំរងលើកឡើងដល់ម៉ាំងម៉ាំងទៀតនៃបំរងដួលអត់ស្មារតីនៃកត់មិនអស់ចិត្តជន់ពន្លិចបាត់ទៅក្នុងទឹកអស់ពេលយ៉ាងយូររួចចាប់លើកឡើងឃើញមុខដល់ប៉ាច់ប៉ាច់ជន់ពន្លិចញុយញីថែមទៀតត្រាតែនៃបំរងទឹកចុះស្លាប់សូន្យឈឹង នៃឡំស្ទុះទៅគ្រានីកត់ឡើងយកអាវជូតញើសនិងទឹកដែលចប់នៅពីពេញមុខមិត្តខ្មោចលិចបាត់ទៅឯបាត់អណ្ដូងនៃកត់ហត់អ្វីក្រៃណាស់យូរក្រោយមកជន់ទាំងពីរស្រវាយកដើរមកសៀតចង្កេះរៀងខ្លួនរួចនាំគ្នាចូលក្នុងរូងឡើងទៅលើខ្សែទឹកលុះធ្វើដំណើរក្នុងដីនេះ សូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានស្ដាប់រឿងមហាចោរនៅទួលដែនសូមរងចាំតាមដានស្ដាប់នៅភាគបន្តគឺភាគទី 18 មានចំណងជើងថាស្រីទួលគុតសូមអរគុណសូមជម្រាបលា